ពួកខ្ញុំកណាមានចម្ងល់អំពីវិបស្សនាសូមទូលសួរលំចាស់គ្រូថាមានលោកគ្រូមួយរូបលោកថាវិបស្សនាមិនមែនជាកម្មដ្ឋានវិបស្សនាមិនមានកម្មដ្ឋានវិបស្សនាមិនមែនជាធម៌ការរលត់វិបស្សនាជាធម៌ទៀងមានស្រាប់លោកថាគ្រប់យ៉ាងកើតឡើងក្នុងលំហនៃវិបស្សនាវិបស្សនាជាធម៌មានខាងដើមហើយមាននៅខាងចុងវិបស្សនាមានអីមកជាអារម្មណ៍ចាំបានឃើញវិបស្សនាមានបរមត្ថមកជាអារម្មណ៍ឃើញទេវិបស្សនាគឺមិនមែនជាធាតុប្រែប្រួលទេមិនមែនវិបស្សនារបស់អ្នកនោះទេណាវិបស្សនារបស់ខ្ញុំផ្សេងរីឯវិបស្សនានៅក្នុងព្រះវិធមដែលបត្រៃបិដកនឹងបានចារមកហ្នឹងគឺវិបស្សនាហ្នឹងគឺជារឿងរបស់អ្នកបរិយ័តផ្សេងប៉ុន្តែវិបស្សនាដែលខ្ញុំនិយាយនេះគឺសំអាងតែនឹងពាក្យមួយម៉ាត់តែប៉ុណ្ណោះគឺមានបរមត្ថមកជាអារម្មណ៍បើវាមានបរមត្ថមកជាអារម្មណ៍ដាច់ខាតធម៌នេះមិនអាចប្រែប្រួលទេបើសិនជាធម៌នេះក៏ជាធម៌ប្រែប្រួលអញ្ចឹងវាត្រូវខ្ទងគ្នាវាអញ្ចឹងធម៌ប្រែប្រួលមិនអាចទៅដឹងធម៌ប្រែប្រួលទេយកស្អីទៅធ្វើជាទូវិបស្សនាពួកបរមត្ថធម៌មានតែពីរទេសង្កតធម៌ហើយនិងអសង្កតធម៌តែប៉ុណ្ណឹងឯទូវិបស្សនាវាជាសង្កតធម៌ណាហើយមិនមែនសង្កតធម៌គឺព្រះនិព្វានព្រះនិព្វានមិនមែនជាទូវិបស្សនាទេឃើញហ្នឹងហើយទោះធម៌វាកើតរលត់ដែរទៅវាមានធម៌កើតរលត់នឹងជាអារម្មណ៍យើងរៀនទៅយើងដឹងអញ្ចឹងចឹងមិនថានៅតែទៀមទាឲ្យរៀនចេញមកក្បាច់គុណប៉ុណ្ណឹងឲ្យយើងមើលដឹងហើយតើមានភ្នែកឧខុងហ្នឹងដូចមានភ្នែកឧខុងមើលទៅចេញមកនិមិត្តធ្វើព្រះយូឡាយក៏ដោយថាភ្នែកទឹករបស់ឧខុងមើលទៅឃើញថាកលាខ្លួនហ្មងតែបើភ្នែកអាជូកទេឃើញបីសាយឃើញតែស្អីស្អាតហ្នឹងមានទៅឃើញពិតប្រាកដណាស់ទេវិបស្សនាជាធម៌ការប្រុសបច្ច័យអស់បច្ច័យក៏រលត់គឺព្រោះអង្គធម៌វិបស្សនាគឺបញ្ញាហើយបញ្ញាគឺជាសោភណចេតសិកជាសង្ខារធម៌ខ្ញុំករណានៅមានការយល់ដឹងតិចតួចសូមលោកចាគ្រូជួយបកស្រាយដោយសេចក្តីអនុគ្រោះផងត្រូវហើយអ្នកសួរយល់អំពីអង្គធម៌នៃវិបស្សនាបានល្អតើនឹងចឹងដូច្នេះមិនមែនជារឿងដែលត្រូវដោះស្រាយសម្រាប់អ្នកសួរទេវិព្រោះអ្នកសួរយល់ត្រូវហើយថាទូវិបស្សនាគឺជាទូបញ្ញាទូវិបស្សនាបស្សៈហ្នឹងគឺជាតួបញ្ញាដែលឃើញនៅត្រៃលក្ខធម៌វិហ្នឹងគឺវិសេសេណៈដោយវិសេសឃើញដោយវិសេសហ្នឹងគឺថាឃើញផ្សេងអំពីការឃើញដោយសេចក្តីប្រកាន់នៅក្នុងនាមរូបនៃសង្ឃរជនាតលោកគឺជាអ្នកប្រាជ្ញអក្សរសាស្ត្រលោកមិនដឹងទេថាបរមត្ថធម៌ហ្នឹងយ៉ាងម៉េចមើលលោកពោលទាំងអស់សឹកតែជាអក្សរសាស្ត្រទាំងអស់អត្តន័យវាយ៉ាងម៉េចមានដើមកំណើតនៃពាក្យនឹងយ៉ាងម៉េចណាបើអញ្ចឹងបើវិបស្សនាមានបរមត្ថមកជាអារម្មណ៍សំនួរសួរថាតើវិបស្សនានឹងទៀងឬក៏មិនទៀងបើសិនជាយើងសំអាងទៅលើគម្ពីរក្បួនខ្នាតគម្ពីរវិសុទ្ធិមគ្គហ្នឹងគឺគេថាវិបស្សនានឹងមិនទៀងទេបើនិយាយពីតាមគម្ពីរហ្នឹងវាអញ្ចឹងហើយក៏ប៉ុន្តែយើងមកមើលជាក់ស្ដែងតើធម៌មិនទៀងហ្នឹងវាអាចដឹងធម៌មិនទៀងគ្នាវាដែរឬទេវាអញ្ចឹងយើងមកមើលជាក់ស្ដែងនេះវិញបើអញ្ចឹងរួមសេចក្តីមក
កំពីវិសតមៈដែលគេចងក្រងហ្នឹងវាខ្ទងអាតែហ្នឹងឯងមិនកំណត់គ្នាយើងមកមើលបន្តិចមកកន្លែងហ្នឹងយើងអាចឃើញបានថាមានកន្លែងខ្លះដែលយើងត្រូវយកមកជជែកគ្នាដើម្បីយកមកធ្វើឲ្យវាមានប្រសិទ្ធភាពនៅក្នុងការបប្រតិបត្តិនៅក្នុងបច្ចុប្បន្ននៃជីវិតរស់នៅនេះគុណជាតិម្យ៉ាងដែលអត់តេតិនជាមួយនឹងការគិតទេវាត្រូវតែនៅផុតអំពីការគិតទើបវាអាចឃើញការគិតបានតែអញ្ចឹងវាមានភាពទូលំទូលាយណាស់ការពិតនេះហើយវាល្អឥតសម្មបាបើសិនជាយើងស្ដាប់គ្នាមិនបានទេគឺអាចវិញវល់ពាក្យទាំងអស់នេះស្ដាប់ទៅដូចជាពីរោះរំដំចិត្តណាស់ហើយចំពោះអ្នកដែលมันមានការសិក្សាដិតដល់អំពីសភាវៈធម៌ដែលបង្រៀនដោយព្រះបរមគ្រូគឺលងហ្មងពាក្យនេះស្ដាប់ទៅតំណងស្ដាប់ទៅដូចសំណំពីព្រោះវាមានពាក្យធម៌នៅក្នុងហ្នឹងប៉ុន្តែនិយាយផ្សេងជាមិនវាជាគ្រោះក្នុងសាសនាកាន់តែច្រើនឡើងច្រើនឡើងសធម្មបដិរូបកៈនឹងប្រែថាធម៌ដែលស្រដៀងនឹងព្រះសធម្មឬយើងហៅថាធម៌ផ្លំហើយសពថ្ងៃនេះវាសបោអាហ្នឹងសបោធម៌ផ្លំអាស្រដៀងធម៌ស្ដាប់ទៅស្រដៀងធម៌ស្ដាប់ទៅដូចធម៌អញ្ចឹងប៉ុន្តែយើងវាអត់មានមូលដ្ឋាននៃការសិក្សាគម្ពីរដីកាឲ្យបានច្បាស់គឺងាយនឹងស្លងចិត្តងាយកាព្រះពេញដីឡើយព្រោះយើងវាអត់មានអីយើងវាអត់មានអីសោះសម្រាប់គិតពិចារណាថាពាក្យណាជាធัวពាក្យណាមិនមែនជាធัวហ្នឹងហើយតែអញ្ចឹងវាលំបាកអញ្ចឹងបានចាំបាច់មានពេលខ្លះព្រះអង្គឆ្លើយតបទៅសាវកទីរឿងអ្វីដែលជាមន្ទិលរបស់ព្រះសទ្ធម្មហ្នឹងសទ្ធម្មបតិរូបគឺធัวដែលស្រដៀងគ្នានឹងព្រះសទ្ធម្មមិនបានកើតឡើងក្នុងលោកដរាបណាការអន្តរធាននៃព្រះសទ្ធម្មក៏មិនមានដរាបនោះសទ្ធម្មបដិរូបកើតឡើងក្នុងលោកកាលណាអន្តរធាននៃព្រះសទ្ធម្មក៏មានកាលនោះស្ដាប់យល់ទេអញ្ចឹងឲ្យតែធួស្តៀងធមមែនតេនអាការបយល់ធួស្តៀងធមមែនតេនមិនទាន់កើតឡើងពេលដរាបណាព្រះសទ្ធម្មមានន័យធួរបស់ព្រះសម្មាសម្ពុទ្ធនឹងមិនទាន់អន្តរធានទេប៉ុន្តែឲ្យតែអាការបយល់ស្តៀងធោប៉ុន្តែខុសសោះហ្នឹងប៉ុន្តែស្ដាប់ស្តៀងធោហ្នឹងកើតឡើងអាសទ្ធម្មបដិរូបហ្នឹងកើតឡើងព្រះសទ្ធម្មធោពិតរបស់ព្រះពុទ្ធហ្នឹងគឺនឹងអន្តរធានទៅដរាបនោះហ្នឹងព្រះអង្គព្យាកររួចស្រេចហើយឥឡូវយើងឃើញសម័យបច្ចុប្បន្នជាតរូបបបដិរូបគឺរបស់ដែលស្រដៀងនឹងមាសថ្មសានិយាយឡើងហ្នឹងមិនទាន់កើតឡើងក្នុងលោកដរាបណាការអន្តរធាននៃមាសក៏មិនមានដរាបនោះជាតរូបបបដិរូបគឺរបស់ដែលស្រដៀងនឹងមាសកើតឡើងក្នុងលោកដរាបណាការអន្តរធាននៃមាសក៏មានក្នុងការនេះហ្នឹងពីរោះពាក្យព្រះអង្គប្រៀបធៀបមកឃើញទេអញ្ចឹងរបស់ដែលវាស្រដៀងមាសកើតឡើងមកវាធ្វើឲ្យមាសហ្នឹងអន្តរធានដោយយើងមើលឥឡូវវាច្រឡំគ្នាក្នុងន័យថាស្អីដែលវាស្រដៀងមាសហ្នឹងឬក៏ស្នំដែលវាដោះនឹងមាសហ្នឹងវាធ្វើឲ្យអបរិស្មីមាសបថវៃធាតធ្វើឲ្យព្រះសទ្ធម្មឲ្យអន្តរធានទៅក៏ទេ
អបោធិធធ្វើព្រះសទ្ធំឲ្យអន្តរធានទៅក៏ទេតេជោធិធធ្វើព្រះសទ្ធំឲ្យអន្តរធានទៅក៏ទេវាយោធិធធ្វើព្រះសទ្ធំឲ្យអន្តរធានទៅក៏ទេមានតែពួកមោក្ខបរោះដែលកើតឡើងក្នុងលោកនេះទើបធ្វើព្រះសទ្ធំនេះឲ្យអន្តរធានទៅបានមនាលកសបៈដូចទូកលិចចុះដោយការផ្ទុករបស់យ៉ាងណាមនាលកសបៈការអន្តរធាននៃព្រះសទ្ធំមិនមែនយ៉ាងនេះទេហ្នឹងហើយអញ្ចឹងកន្លែងនេះព្រះអង្គបញ្ជាក់ថាព្រះសទ្ធំនឹងវិនិច្ឆ័យព្រោះដីដូចថាដីស្រដីជួយអីចឹងដែលធ្វើឲ្យបាត់ព្រះសទ្ធំនឹងមិនមែនទេអបោធិធិទឹកដែលទឹកនឹងរហូតដល់ទៅចំនួនជន់លិចអីឲ្យបាត់ព្រះសទ្ធំក៏ទេភ្លើងដែលឆេះឲ្យវិនិច្ឆ័យព្រះសទ្ធំក៏ទេភ្លើងខ្យល់ព្យុះឲ្យវាដរធានឲ្យវាបាត់ព្រះសទ្ធំក៏ទេមានតែពួកមោក្ខបរោះប៉ុណ្ណោះមោក្ខបរោះគឺថាបរោះទៅទេមកកើតឡើងអត់យល់ពីតម្លៃនៃព្រះសទ្ធំហ្នឹងមកខ្លែងព្រះសទ្ធំហ្នឹងដើម្បីរឿងលៀបសការៈឬក៏មុខលម្អគេឈ្មោះកិត្តិយសតខ្លួនហ្នឹងឯងអ្នកគំនិយាយថាព្រះសម្មាសម្ពុទ្ធអស់ទិដ្ឋិព្រះសម្មាសម្ពុទ្ធប៉ាប៉ះទិដ្ឋិមកទំហឹងតែម្ដងបើសិនជាអ្នកមិនទទួលស្គាល់ត្រង់នេះទេចូលទៅមើល3ដកម្ដងទៀតព្រះអង្គធ្លាប់សម្ដែងថានៅពេលដែលភិក្ខុចូលកាន់ព្រះអង្គហើយសរសើរព្រះអង្គថាព្រះអង្គចម្រើនបារមីអូសុក្រិតក្រៃលែងប្រកបដោយបញ្ញាប្រកបដោយសេចក្តីព្យាយាមប្រកបដោយសិលប្រកបដោយការបរិច្ចាគគឺទានហ្នឹងដោយពវេសដរហ្នឹងឯងព្រះអង្គថាតថាគតចេញសានភ្នោះហ្នឹងមិនមែនតែជាតិនេះទេតថាគតពលីក៏មិនមែនតែជាតិនេះដែរតថាគតមានសេចក្តីព្យាយាមធំក៏មិនមែនតែជាតិនេះដែរតថាគតមានសេចក្តីព្យាយាមតាំងតែពីជាតិនោះម្លេះនេះឲ្យឈ្មោះថាប្រកាន់យកខណ្ឌជាបច្ចុប្បន្នជាខ្លួនហើយប្រកាន់យកខណ្ឌជាអតីតមកធ្វើជាខ្លួនមែនដែរទេដែលអាត្មាអញធ្លាប់កើតក្នុងអតីតឥឡូវអាត្មាអញសន្សំបារមីហ្នឹងគ្រប់គ្រាន់មកឥឡូវអាត្មាអញបានត្រាស់ជាពុទ្ធមួយអង្គនេះមិនឲ្យឈ្មោះថាជាទិដ្ឋិទេដូចអនុពពីកថាជាដើមនេះបងសំដែងអំពីទៀនបងសំដែងអំពីសិលបងសំដែងអំពីសក្កៈគឺឋានសួគ៌តែដល់ចុងក្រោយបំផុតបងសំដែងអំពីទោសរបស់កាមហើយបើអញ្ចឹងនាំគេទៅកាន់កាមសុខទៅអីបើសំបបំណាច់ថានឹងសំដែងអំពីទោសរបស់កាមហ្នឹងនាំគេទៅកាន់កាមសុខទៅអីមិនមែនមានន័យថាអស់ទិដ្ឋិទេប៉ុន្តែប្រើប្រាស់ទិដ្ឋិមិនមែនមានន័យថាអស់កិលេសទេតែប្រើប្រាស់កិលេសបានគេឲ្យឈ្មោះថាព្រះសាស្តានោះបើសិនជាមិនមានកិលេសមិនអាចរស់បានទេជីវិតនេះមិនអាចរស់បានដោយអត់មានកិលេសទេយល់ដែរទេដូចព្រះសម្មាសម្ពុទ្ធព្រះអង្គគង់សម្ដែងធម៌យូរទៅព្រះអង្គថាតថាគតឈឺចង្កេះតែបរមត្តធម៌អត់មានចង្កេះទេណាហើយក៏អត់មានឈឺដែរមានតែកាយវិញ្ញាណចុះឈឺចង្កេះមានមកពីណាតថាគតឈឺសៃស័កសៃស័កមានមកពីណាបើវាត្រឹមតែជារូបបរមត្តប៉ះគប់ជាមួយនឹងផតពៈហើយកាយវិញ្ញាណកើតឡើងអញ្ចឹងតាមានឈឺក្បាលពីណាមកហើយព្រះអង្គប្រាប់ព្រះអានន្ទឲ្យកាលសម្ពុទ្ធដែលមានជាន់4ឲ្យតថាគតហើយនេះបាន4ជាន់មិនមិនក្រៅតែមួយជាន់ទៅពីព្រោះ4ជាន់ហ្នឹងវាមានភាពស្រួលជាងនៅពេលដែលព្រះអង្គឃើញសម្ពុទ្ធរបស់ព្រះមហាកស្សបៈព្រះអង្គថាសម្ពុទ្ធរបស់អ្នកល្អណាស់សម្ពុទ្ធរបស់ព្រះអង្គហ្នឹងគឺខូចកដោចកដាចអស់តែអញ្ចឹងមិនដែលបានបដូរសម្ពុទ្ធថ្មីទៀតដល់ទៅពេលទៅឃើញសម្ពុទ្ធរបស់ព្រះមហាកស្សបៈហ្នឹងមិនមានអ្នកណានៅឃើញបូជាព្រះសោះតែអញ្ចឹងព្រះសម្មាសម្ពុទ្ធពោលថាសម្ពុទ្ធរបស់អ្នកល្អណាស់តើការពោលបែបនេះដែលឃើញថាសម្ពុទ្ធបានហ្នឹងគឺតលជាអវិជ្ជាយល់ដែរទេបកបដោយទិដ្ឋិប្រកាន់ថាជារបស់អ្នកណាឬប្រកាន់ថាជារបស់អញគាត់តែឃើញសម្ពុទ្ធល្អប៉ុណ្្នឹងនៅក្នុងលោក6លិខិត8ដួងហ្នឹងគឺរាប់យកមួយទៅបើអញ្ចឹងសួរថាព្រះសម្មាសម្ពុទ្ធអស់កិលេសដែរទេធួ5ប្រការនេះថយចុះ
តែងប្រព្រឹត្តទៅដើម្បីវិនិច្ឆ័យដើម្បីសាបសូន្យនៃព្រះសទ្ធម្មធម៌5ប្រការតើដូចម្តេចខ្លះពួកភិក្ខុភិក្ខុនីឧបាសកឧបាសិកាក្នុងសាសនានេះជាអ្នកមិនគោរពមិនកោតក្រែងចំពោះព្រះសាស្តាមួយនឹងអញ្ចឹងពាក្យថាព្រះសាស្តាដែលយើងប្រើនៅក្នុងសាសនានេះយើងប្រើចំពោះតែព្រះបរមគ្រូព្រះសម្មាសម្ពុទ្ធទេណាហ្នឹងហើយយើងយកមកប្រើចំពោះបុគ្គលសាមញ្ញធម្មតាថាជាព្រះសាស្តាដែរក្នុងន័យនេះអត់ត្រូវទេយើងប្រើពាក្យថាជាគ្រូប្រើពាក្យអីផ្សេងឧបជាឬក៏ឧទេសាចារ្យជាពាក្យថាអាចារ្យអីបានហ្នឹងពោះថ្មីថ្មីហ្នឹងឃើញឡើងដល់ព្រះសាស្តាបាត់ទៅហើយជាអ្នកមិនគោរពមិនកោតក្រែងចំពោះព្រះធម៌មួយជាអ្នកមិនគោរពមិនកោតក្រែងចំពោះព្រះសង្ឃមួយជាអ្នកមិនគោរពមិនកោតក្រែងចំពោះសិក្ខាមួយសិក្ខាហ្នឹងគឺធម៌ដែលត្រូវសិក្សាជាអ្នកមិនគោរពមិនកោតក្រែងចំពោះសមាធិមួយមនិលកសបៈធម៌ទាំង5ប្រការនេះឯងថយចុះតែងប្រព្រឹត្តទៅដើម្បីសាបសូន្យនៃព្រះសទ្ធមឃើញទេចឹងដែលយើងវារញ៉េរញ៉ៃរងថ្ងៃហ្នឹងវាខ្វះអាហ្នឹងព្រះសទ្ធមវិនិច្ឆ័យទៅបើថាយើងជឿជាក់ទៅលើនរណាដែលបរៀនយើងហ្នឹងគឺថាយើងយកធម្មហ្នឹងយើងចោលគម្ពីរដីកាអស់ហើយយើងចោលពុទ្ធពធព្រះសង្ឃអស់លីងហ្មងយកតែបុគ្គលហ្នឹងជាធំបណ្ដោយអាហ្នឹងឯងដែលរញ៉េរញ៉ៃដូចពាក្យថាព្រះអង្គសន្សំបារមីរហូតបានត្រាស់ដឹងខ្លាយជាព្រះពុទ្ធបើអញ្ចឹងវាតល់តែក្នុងហ្នឹងវាមានទូអត្តាមួយដែលពីកាលមុនហ្នឹងអត្តាហ្នឹងវាធ្លាប់មានកិលេសក្រោយមកអត្តាហ្នឹងអស់កិលេសទៅអត្តាហ្នឹងក៏ខ្លាយជាព្រះពុទ្ធវាតល់តែអញ្ចឹងដល់បែបហ្នឹងនេះគឺជាការវិនិច្ឆ័យទៅតាមបរិយត្តិដែលជាក្បួនខ្នាតរបស់ព្រះពុទ្ធសាសនាបើមិនជានិយាយទៅតាមន័យដែលលោកគ្រូបានឃើញទៅវិញគឺថាលោកគ្រូអាកាត់ឆៅទាំងដងហើយតណ្ណតណៃណាអាចស្ដាប់គឺស្ដាប់មិនបានតែម្ដងមិនមែនអាចស្ដាប់បានទេអញ្ចឹងអត់មានទូពុទ្ធៈបុគ្គលទេមានតែពុទ្ធៈគុណជាតិហើយពុទ្ធៈគុណជាតិនេះទៀតសោតមិនមែនជារបស់ដែលមិនធ្លាប់មានទេមិនមែនជារបស់ដែលប្រែក្លាយជាទេពេលថាពីមុនមកព្រះអរហន្តធ្លាប់មានកិលេសឥឡូវព្រះអរហន្តអស់កិលេសវាធ្លាក់ទៅកាន់ការប្រកាន់ថាមានទូអត្តាទូខ្លួនមួយអាស័យបញ្ញខណ្ឌហ្នឹងឯងដែលវាខំប្រឹងសិក្សាចម្រើនភាវនាទៅដើម្បីបដូរខ្លួនឯងហ្នឹងឲ្យទៅជាបុគ្គលត្រាស់ដឹងឬឲ្យខ្លួនឯងក្លាយទៅជាព្រះអរហន្តហ្នឹងពេលទៅវាមានអត្តាមួយដែលប្រាថ្នាដើម្បីឲ្យខ្លួនហ្នឹងក្លាយជាព្រះអរហន្តហើយដល់ពេលខ្លួនឯងក្លាយជាព្រះអរហន្តខ្លួនឯងដែលធ្លាប់អាស្រ័យនៅជាមួយនឹងកិលេសហ្នឹងវាទៅជាអស់កិលេសឃើញទេបើអញ្ចឹងទាំងអស់នេះគឺខុសទាំងសងទាំងឡងត្រឡប់មកវិញតើព្រះសម្មាគោដំជាព្រះពុទ្ធអរិយទេទេព្រះសម្មាគោដំគឺជាសមត្ថពុទ្ធគ្រាន់តែជាព្រះពុទ្ធដោយសន្មតប៉ុណ្ណោះមិនមែនជាបរមត្ថពុទ្ធទេបរមត្ថពុទ្ធគឺជាពុទ្ធៈគុណជាតិដែលមានក្នុងអ្នករាល់គ្នារួចជាសាច់មានគ្រប់មនុស្សសត្វមិនថាគ្រប់ជាន់ថ្នាក់មិនថានៅក្នុងទីណានៅក្នុងពេលណាមិនថាពីអតីតបច្ចុប្បន្នឬអនាគតទេគឺគ្មានសត្វលោកណាដែលកើតលោកដែលកើតឡើងមកហើយដែលមិនមានការផ្សារភ្ជាប់ជាមួយនឹងពុទ្ធញ្ញាណទេមានពាក្យមួយគេថាគ្មានសត្វណាកន្លងនៅព្រះញាណរបស់ព្រះពុទ្ធបានឡើយពាក្យនេះមិនមែនសំដៅភាពអស្ចារ្យក្នុងភាពជាបុគ្គលត្រាស់ដឹងនឹងវាដឹងគ្រប់តែរឿងទេមិនមែនអញ្ចឹងទេគឺជាការប្រកាសសំដៅនូវគុណជាតិមួយជាខាងក្នុងដែលគុណជាតិមួយនេះវាបានផ្សព្វផ្សាយតើគ្រប់សព្វសាទាំងអស់នៅពេលដែលកើតឡើងគឺតែងតែកើតឡើងមកជាមួយនឹងគុណជាតិនៃពុទ្ធធាតុនឹងតែម្ដងសព្វសាទាំងអស់ដែលកើតឡើងគឺដូចជាទំពាំងដូចជារស្មីអញ្ចឹង
នៅពេលដែលកើតឡើងគឺតែងតែមានលំហនៃពុទ្ធភាពមួយនៅក្នុងខ្លួនរួចជាស្រេចបានជានៅក្នុងសាសនាព្រះមជ្ឈរិយធម៌នៃព្រះពុទ្ធសាសនាឥឡូវមានការប្រកាន់ខុសគឺសន្សំបារមីដើម្បីបញ្ជូនខ្លួនឯងឲ្យត្រាស់ដឹងឬឲ្យคลายទៅជាព្រះពុទ្ធអីជាដើមអញ្ចឹងតែនេះគឺជាបំណងរបស់អត្តាតែមិនមែនជានិយមធម្មតានៃការប្រកាសសម្ដែងរបស់ព្រះអរិយជនទេរបស់ព្រះវិញ្ញាណជនទេលោកគ្រូសំប្រាប់ពាក្យថាព្រះវិញ្ញាណជនសិនចឹងអញ្ចឹងត្រឡប់មកវិញព្រះពុទ្ធធម៌ប្រសងរតនត្រ័យនេះគឺចែកជា2សម្មតិរតនត្រ័យ1បរមត្ថរតនត្រ័យ1សម្មតិរតនត្រ័យគឺប្រសងដែលបួសនៅក្នុងវត្តកាន់ព្រះវិន័យសិក្សាសិលនិងសមាធិហើយចម្រើនបញ្ញាគឺបទពិចារណាព្រះធម៌គឺប្រត្រ័យ3ដកក្បួនខ្នាតថាវេយ្យាករអសរបាលីអីហ្នឹងហើយព្រះពុទ្ធគឺព្រះសម្មាគោដំនេះគឺជាសម្មតិរតនត្រ័យដល់ទៅពេលទៅតាមបរមត្ថធម៌ព្រះពុទ្ធព្រះធម៌ព្រះសង្ឃគឺសំដៅដល់បញ្ចខន្ធ1បញ្ចខន្ធចែកជា2ផ្នែកទៀតបញ្ចខន្ធគឺចែកទៅជាវិបាកវិញ្ញាណតាមទ្វារទាំង5មានន័យថាដែលលោកគ្រូហៅថាបញ្ចវិញ្ញាណមិនទាន់បូកបញ្ចូលជាមួយនឹងមโนវិញ្ញាណទេពីព្រោះមโนវិញ្ញាណជាសម្បត្តិផលដែលកើតចេញពីបញ្ចវិញ្ញាណអញ្ចឹងព្រះធម៌និងព្រះសង្ឃដែលជាបរមត្ថៈហ្នឹងគឺទី1បញ្ចវិញ្ញាណទី2គឺចិត្តគិតបញ្ចវិញ្ញាណគឺជាព្រះធម៌ជាបរមត្ថធម៌នៅក្នុងបញ្ចខន្ធនេះប្ររពមកលោកគ្រូប្រមូលសេចក្តីមកគឺថាបញ្ចវិញ្ញាណគឺជាបរមត្ថធម៌មโนវិញ្ញាណមโนវិញ្ញាណដែលជាសម្បត្តិផលរបស់បញ្ចវិញ្ញាណគឺជាសម្បត្តិសង្ឃភាពជាយើងដែលជាបច្ចុប្បន្នក្នុងការបានឃើញទាំងបញ្ចវិញ្ញាណទាំងចិត្តគិតកើតឡើងគឺជាបរមត្ថពុទ្ធគឺជាព្រះពុទ្ធពិតប្រាកដពីព្រោះវាបានឃើញគ្រប់យ៉ាងដែលកើតនឹងរលត់យ៉ាងលឿនរហ័សក្នុងទីនេះសធម្មបដិរូបនឹងគឺថាស្ដាប់ទៅស្ដៀងស្ដៀងធัวស្ដាប់ទៅដូចធัวអញ្ចឹងណាហ្នឹងហើយប៉ិនមែនទេយូយូយូហ៊ានថាព្រះខុសតិចណាតែល្បីបន្តិចទៀតហ៊ានថាព្រះពុទ្ធនឹងក៏ខុសដែរហ្នឹងហើយអញ្ចឹងបាននៅក្នុងអត្តកថាបុគ្គលបញ្ញត្តិលោកពោលថាសិស្សក៏បីគោរពគ្រូឲ្យដូចទេវតាគោរពប្រអិនក៏ប៉ុន្តែមិនក៏បីគោរពគ្រូនឹងឲ្យលើសពីប្រតនត្រ័យឡើយហើយបើកាលណាដំណើរគោរពលើសប្រតនត្រ័យហើយអានឹងប្រយ័ត្នព្រោះកុំឲ្យលងខ្លាំងណាដល់ពេលលងខ្លាំងទៅយើងអត់មានខាតណាទេខាតយើងអត់មានផ្លូវបកក្រោយទេទាំងចិត្តទាំងបេះដូងយើងដាក់ទៅអស់ទៅអស់ឱកាសរៀនធម៌ពិតរបស់ព្រះបរមគ្រូបណ្ដោយធម៌ប្រសាសនាមែនទេយើងឡើងបានរៀនបណ្ដោយរៀនទៅធម៌គ្រូបណ្ដោយទុកចិត្តខ្លាំងមែនទេរៀនទៅធម៌គ្រូឡើងរៀនធម៌ពុទ្ធយើងកាន់តែនិយាយដូចកាន់តែប្រម៉ូតឲ្យពួកគាត់ទេពួកមនុស្សអត់ចេះច្រើនពេកមានពេលខ្លះយើងមិនតាន់ share យើងមិនតាន់អីដូចថាមិនតាន់ល្បីខ្លាំងទេជួយ share ជួយប្រអប់យូយូយូមនុស្សឃើញកាន់តែច្រើនហើយមនុស្សចូលទៅស្ដាប់ក៏អត់មានណាធនធានសម្រាប់គិតក៏អត់មានវិជាផ្លូវធម៌ហ្នឹងឲ្យវាមានមូលដ្ឋានរឹងមាំដល់ពេលទៅស្ដាប់ទៅពាក្យតំណងតំណងស្ដាប់តំណងមកអាថាសធម្មបដិរូបអានោះតំណងមកដូចធម៌អញ្ចឹងដូចធម៌អញ្ចឹងហ្នឹងហើយដល់ពុទ្ធបរិស័ទអត់ដែលរៀនអភិធម្មអត់ដែលរៀនសភាវៈឋានៈការរលត់អាណាមិនការរលត់យើងមិនដែលដឹងហ្មងដល់ពេលគេនិយាយចឹងមកស្ដាប់ទៅតំណងមកនិយាយធ្វើមួយមួយធ្វើអ្នកដូចអ្នកអស់កលេសចឹងណាធ្វើទេអាហ្នឹងធ្វើទេមនិលកសបៈធម៌5ប្រការនេះតែងប្រព្រឹត្តទៅដើម្បីតាំងនៅដើម្បីមិនវិនាសមិនសាបសូន្យនៃព្រះសទ្ធម្មធម៌ទាំង5ប្រការតើដូចម្តេចខ្លះ
មនីលកាសបៈពួកភិក្ខុភិក្ខុនីឧបាសកឧបាសិកាក្នុងសាសនានេះជាអ្នកគោរពកោតក្រែងចំពោះព្រះសាស្តាមួយជាអ្នកគោរពកោតក្រែងចំពោះព្រះធម៌មួយជាអ្នកគោរពកោតក្រែងចំពោះព្រះសង្ឃមួយជាអ្នកគោរពកោតក្រែងចំពោះសិក្ខាមួយជាអ្នកគោរពកោតក្រែងចំពោះសមាធិមួយមនីលកាសបៈធម៌ទាំង5ប្រការនេះឯងតែងប្រព្រឹត្តទៅដើម្បីតាំងនៅដើម្បីមិនវិនិច្ឆ័យមិនសាបសូន្យនៃព្រះសទ្ធម្មសេចក្តីនេះលោកអ្នកផុសបានដកស្រង់ចេញពីសតន្ត3ដកសង្យុត្តនិកាយនិទានអវៈកាសបៈសង្យុត្តិ4សទ្ធម្មបដិរូបកសោតទី13បិដកលេខ32ទំព័រ176ថ្មីថ្មីហ្នឹងមានអ្នកចេញបកស្រាយបខូចបខុសរឿងរ៉ាវរបស់ព្រះសម្ពុទ្ធហើយបើសិនថាយើងមិនធ្វើការបកស្រាយទេវាចេះតែធ្វើឲ្យអ្នកស្ដាប់ដែលមានមូលដ្ឋានទៅចេះតែយល់ខុសថែមទៀតការយល់ខុសនៅក្នុងរឿងហ្នឹងវាជាគ្រោះថ្នាក់សម្រាប់ពួកគេដូច្នេះស្មាននឹងធ្វើការបកស្រាយស្ដាប់និងបង្ហាញពីហេតុផលមិនថាអ្នកស្ដាប់ស្ដាប់ទៅហើយគិតយ៉ាងម៉េចទេអាហ្នឹងជារឿងរបស់អ្នករាល់គ្នាទេនៅយុគចុងក្រោយនេះគឺបងអត់មានបានចម្រើនអីទៀតទេពីព្រោះបងចម្រើនអស់ហើយមិនលឺពាក្យពោលមួយថាអ្វីដែលគេធ្វើតថាគតធ្វើឲ្យអស់អ្វីដែលគេធ្វើទាំងបានម៉ានហ្នឹងណាផ្លូវដែលគេធ្លាប់ដើរពពុព្រាមដែលគេធ្លាប់ធ្វើកិច្ចវត្តអត់បាយក៏ធ្វើអត់ដង្ហើមក៏ធ្វើអស្អីក៏បងធ្វើអស់ហើយតែអញ្ចឹងនៅពេលនេះបងធ្វើការអធិដ្ឋាននេះឯងគឺថាអាត្មាអញនឹងមិនកោកពីទីនេះទៀតឡើយហើយអត់មានចម្រើនអីទេអញ្ចឹងព្រះសម្មាសម្ពុទ្ធកាន់យកនៅការអធិដ្ឋានហើយក៏ចងចិត្តនឹងជាប់ឲ្យនៅនឹងកន្លែងហើយក៏ឈានទៅរកនៃការធ្វើអត្តាឃាតនេះឯងធ្វើឲ្យសេចក្តីប្រកាន់ខ្លួននឹងស្លាប់នៅក្នុងយុគនឹងអញ្ចឹងសម្មាសម្ពុទ្ធបានស្លាប់ហើយសម្មាសម្ពុទ្ធស្លាប់ហើយសទ្ធត្ថសម្មាសម្ពុទ្ធហ្នឹងយើងអាចហៅឈ្មោះថាសទ្ធត្ថគោតមបានស្លាប់ហើយអ្នកបាទអ្នកដែលនៅមានជីវិតក្រោយមកទៀតនៅក្នុងថ្ងៃ15កើតពេញបរមីហ្នឹងគឺជាពុទ្ធអង្គនឹងឯងដែលចែងចាំងពីខាងក្នុងជីវិតនឹងមកវិញអត់មានសទ្ធត្ថទៀតទេក្នុងថ្ងៃ15កើតនោះពេលក្បាលល្ងីព្រះអង្គចាប់ផ្ដើមកងអាណាបាណសតិដោយយកមូលដ្ឋានចាស់ដែលព្រះអង្គធ្លាប់សាក់នៅពីក្មេងនោះយកអាណាបាមកដដែលឯគាត់នឹងកាច់មូលថាព្រះអង្គអត់បានចម្រើនអាណាបាទេតែនៅក្នុងគម្ពីរពុទ្ធសាសនាបាននិយាយយ៉ាងច្បាស់ថាព្រះអង្គបានចម្រើនអាណាបាណសតិនៅក្នុងបត្រៃបិដកនោះបាននិយាយរៀបរាប់អំពីព្រះសម្ពុទ្ធបានចម្រើនអាណាបាណសតិនៅក្នុងពេលល្ងាចក្បាលបលុកឯគាត់នេះបាននិយាយលៀបពណ៌ថាព្រះអង្គតំណាក់គោដមអត់ប្រើអាណាបាទេគូសាក់ពួកអាណាបាគេស្អែកសាក់ឲ្យបានអីផងមិនមែនទេជាពាក្យដែលគាត់ប្រឌិតខ្លួនគាត់នៅក្នុងពុទ្ធសាសនាអត់មាននិយាយបែបហ្នឹងទេតើពុទ្ធគ្រូសាចារ្យបានអីទៅបកប្រែមកវិញនឹងដល់ចុងក្រោយបំផុតប្ររពឡើងនៅគម្ពីរបត្រៃបៃដក84000ធម្មខណ្ឌត្រឡប់មកវិញនឹងគឺដោយបទជនជាអ្នករៀបចំសម័យព្រះអានន្ទជាអ្នកធ្វើណាគឺថាមិនធ្វើដាច់ខាតបើមិនជាព្រះអរហន្តប្រកបដោយបដិសម្ពទា4រួមទាំងព្រះអានន្ទមួយផងនេះអត់ទាំងអស់បើអញ្ចឹងលោកគ្រូចាត់ថាជាគម្ពីរមិនគ្រប់លក្ខខណ្ឌឬហៅឲ្យអក្រក់ស្ដាប់ថាគម្ពីរមិនគ្រប់ទឹកនឹងតែម្ដងដើម្បីប្រងាប់ចិត្តអ្នកស្ដាប់ហ្នឹងនិយាយថាបៃដកមកដឹងជាសង្គីជំនាញមកល្មិចផងប្រើភាសាហ្នឹងអាត្មាធ្លាប់ឃើញច្រើនហើយអ្នកដែលចំណូលនិយាយថាគម្ពីរបត្រៃបៃដកទុកចិត្តបានដែរបើសង្គីជំនាញមកយូរហើយហើយលក្ខណៈសង្គីជំនាញអ្នកគ្រប់គ្នាដឹងគេថាអញ្ចឹងណាអ្នកនេះចាំខ្លះអ្នកនោះចាំខ្លះយកមកនិយាយអញ្ចឹងយកមកកាច់មូលអញ្ចឹងញោមទោះបីឋានៈណាក៏ដោយថាបត្រៃបិដកញ៉េះថាបត្រៃបិដកញ៉ោះគេកែញ៉េះគេកែញ៉ោះកលែងញ៉េះកលែងញ៉ោះកឡងមកយូរហើយប្រវត្តិដឹងយ៉ាងណាទេ
បណ្ដាលអ្នកថាទាំងប្រមាណគ្រឿងនោះមិនដែលឃើញសបីតែម្នាក់ដែលហ៊ានទៅយកពុទ្ធដីកាដែលមានក្នុងពេលឥឡូវហ្នឹងយកមកបង្ហាញថាតានេះវាខុសខ្ញុំដែលឃើញទេមិនថាណាណានិយាយពីបីដកមិនដែរបីដកចេះបីដកយកចេះចង់ចេះចុះថាតែអញ្ចឹងពីចងាយទេប៉ុន្តែបើសិនខ្ញុំហ៊ានសួរណាឥឡូវបើអ្នកសង្ស័យអញ្ចឹងមិនច្បាស់ក្នុងចិត្តអញ្ចឹងក៏មិនហានដែរព្រោះប្រវត្តិសាស្ត្រវាពិបាកមែនយើងអាចមានសិទ្ធិសង្ស័យយ៉ាងណាដើម្បីការពារថាមកឲ្យយើងខុសប៉ុន្តែអ្នកសូមបង្ហាញតិចមើលតើបត្រៃបិដកត្រង់បន្ទាត់ត្រង់ជួរណាមួយនៅក្នុងពេលហ្នឹងដែលបញ្យល់ដោយហេតុផលហើយយល់ខុសតាមហេតុផលរបស់អ្នកខ្ញុំដែរឃើញមានទេបត្រៃបិដកជួរតាណាចាប់ពីវិន័យបសុវិធម៌ឥឡូវយើងទុកថាពាក្យហ្នឹងមិនដឹងពាក្យបងណាក៏ដោយណាឥឡូវចូលអ្នកមកបង្ហាញដោយហេតុផលដោយការពណ៌ត្រូវដោយហេតុផលសង្គមដោយកតិដោយព្រឹត្តដោយបញ្ញារបស់អ្នកវាខុសល្មិចវាមិនសមមិនអត់មានសបីតែមួយខ្លាចឲ្យរួញប៉ុន្តែបាននិយាយពីចង្ងាយយ៉ាងដល់ស្អីដល់ស្អីដល់បីខោកក្បាលអ្នកស្ដាប់ទៀតកុំឲ្យវាចូលគៀកអនុងតែហ៊ានចូលគៀកអនុងដឹងកលោតអស់ហើយញោមបើញោមហ៊ានចូលទៅកាន់បត្រៃបិដោះដូចទៅរំលាយពួកមៀមៀក្នុងទីនោះអាត្មាមិនបែងចែកទៅត្រូវមនុស្សអីទេចង់និយាយថាអាការយល់ខុសអាការប្រឡំនេះហៅថាមៀក្នុងទីនោះបំផ្លាញអស់ឲ្យតែញោមមានពេលចូលទៅគៀកបត្រៃបិដោះពេលណាសតិបញ្ញាមកញោមក៏អាចទៅរួចដែរពួកបិដកខ្មែរយើងមានប្រែហើយមានការបញ្យល់ហើយតែញោមចូលទៅប្រឡប់បាត់បានទេប៉ុន្តែអ្នកស្រុកយើងគាត់ជាក្រហមគាត់រវល់ជាធម្មតាជប់បើលោកយើងមិនព្យាយាមជួយបញ្យល់គាត់ទៀតប្រហែលដែរអានេះវាដល់តែចំណុចមួយដែលវាខូចចិត្តមិនឃើញទេពីព្រោះតែគ្នាខូចចិត្តហ្នឹងហើយបានពេលថ្ងៃនេះណាទទួលមធុបាយាសរបស់នាងសុជាតាហ្នឹងបានចែកបាយហ្នឹងមកដាក់មកប៉ែលហ្នឹងនៅពេលហ្នឹងគ្នាអត់ដឹងថាពឹងអីពីព្រោះវាប្រឹងគ្រប់ច្រកអស់ទៅហើយរហូតដល់ទៅដាក់ភៀជាអ្នកបដាយតាមទឹកហើយផ្សងថាបើអញត្រាស់ដឹងសូមឲ្យភៀជាអ្នកនេះហូរបច្រាស់ទឹកការផ្សងបែបហ្នឹងគឺជាសញ្ញាបញ្ជាក់អំពីអីបញ្ជាក់អំពីភៀជាអ្នកខូចចិត្តហើយវាអស់សង្ឃឹមការខូចចិត្តវាកើតចេញអំពីមូលហេតុរបស់វាការខកបំណងដែលនាំឲ្យចិត្តរបស់អ្នកនឹងទៅជាវិបត្តិឬខូចចិត្តគឺការខកដែលកើតចេញពីក្តីប្រាថ្នាទៅក្នុងកាមចង់បានខកចង់បានខកលក្ខណៈចូលនេះយកចូលឲ្យរបូតទៅវិញខកឬថាដើររោវាដើម្បីបានតែខកបែបហ្នឹងគឺវាខកទៅខូចចិត្តកើតហើយចុះបើប្រពន្ធអង្គយើងនឿយណាយនឹងនឿយណាយប៉ុន្តែទៅធាក់ក្នុងចិត្តចេញវាទៅក្នុងថាវាខកវិញប្រហែលមិនបានខូចចិត្តវិបត្តិផ្លូវចិត្តអីទេប៉ុន្តែការអធិដ្ឋាននេះណាដោយស្មារតីបញ្យលនឹងគឺជាចក្ខុវិស័យដ៏មុតស្រួចមួយរបស់ព្រះអង្គដែលព្រះអង្គបានសាក់វិធីអស់នឹងហើយសាក់ឥឡូវបើវាលែងមានផ្លូវទៀតហ្នឹងដូចឆ្កាតែនេះកុំកើតឆ្កាតែនោះកុំកើតបើមិនមែនជាផ្លូវហ្នឹងតើផ្លូវណាព្រះអង្គច្បាស់លាស់ណាស់ដែលយើងគួរមោទនភាពវិញត្រង់ហ្នឹងហ่ะនេះជាភាពនៃអ្នកសន្សំពុយត្រាស់ដឹងគឺខុសពីគេអញ្ចឹងសមណៈផ្សេងផ្សេងគេបានទៅអញ្ចឹងទេតែព្រះអង្គទៅអញ្ចឹងកើតអស្ចារ្យណាស់អស្ចារ្យថាព្រះអង្គច្បាស់លាស់រហូតបានព្រះអង្គអធិដ្ឋានណាស់រហូតដល់ហ៊ានអធិដ្ឋានថាបើមិនត្រាស់ដឹងទៀតគឺអត់មានថ្ងៃអត់មានផ្លូវផ្សេងទៀតទេហើយក៏គ្មាននរណាត្រាស់ដឹងទៀតដែរសង្ឃនិយាយបានថាគ្មាននរណាអាចត្រាស់ដឹងទេបើក្រៅពីព្រះអង្គហើយក៏គ្មានផ្លូវផ្សេងទៀតដែរបើធ្វើអស់ហើយវាតល់ច្រកអីណាអត់ទេនៅមើលសារតាមឡើងវិញលោកគ្រូហ៊ានហៅថាពុទ្ធសាសនាសពថ្ងៃគឺមានទឹកធិជាអធិបតីមានគម្ពីរជាគ្រឿងអំណះអំណាងអាចហៅថាទឹកធិអធិបតីគម្ពីរនិយមឬអាចារ្យនិយម
លោកគ្រូសំដែងការពិតនៅក្នុងទីនេះគឺលោកគ្រូហៅថាពុទ្ធាធិបតីសច្ចនិយមមានការបានឃើញជាអធិបតីមានការពិតដែលកំពុងប្រកបជាបច្ចុប្បន្នជាគ្រឿងដំណះដំណាងហើយវេយ្យាករណ៍ដែលលោកគ្រូហ៊ានយកមកធ្វើការអះអាងដល់ម្លឹងគឺវេយ្យាករណ៍នៃទ្វារទាំង6នេះឯងគឺថាប្រជាជាទីបំផុតហើយតើវាពិតដូចអ្វីដែលសាស្ត្រាផ្លមម្នាក់នឹងគាត់បានបកស្រាយទេអាត្មាហៅគាត់សាស្ត្រាផ្លមអញ្ចឹងព្រោះអាត្មាមានហេតុផលក្នុងការមើលឃើញទី1ផ្អែមទៅជាក់ងាយនឹងអស់បានផុតទី2អាការនិយាយដែរវាមិនខុសពីពុទ្ធិកាប៉ុន្តែវាពីប្រឆិតបំផុតអាប្រឆិតបន្តិចហ្នឹងគឺថា100ហ្នឹងទី1តាមលំដាប់រហូតទៅដល់99បានកន្លាច់ខ្ញុំតាមមិនទាន់ខ្ញុំលេខនេះ100 1 2 3 4 5គាត់តាមទៅរហូតត្រូវទៅកន្លាច់80ឬ90យើងមិនដឹងខុសកន្លាច់តែមកកាន់បកស្រាយទៅនងទៅប្រពន្ធវិបត្តិផ្លូវចិត្តអីទៅស្មើទាំងគាត់ស្មើអ្នកស្រុកយើងអត់មានមូលដ្ឋានពេលដែលយើងទៅបង្ហាត់បង្ហាញទៅនេះរបស់គាត់កុំឲ្យគាត់ធ្លាក់ទៅអញ្ចឹងគាត់ទៅជិះឃើញថាយើងនឹងទើសតោះកុសលចិត្តចូលលក្ខណៈថាទីកហាយទៅស្អីណាអញ្ចឹងទៅគ្រោះថ្នាក់អត់ដឹងខ្លួនទេស្ដាប់យូរទៅប្រពន្ធបធរប្រសងក៏មិននៅក្នុងចិត្តដែរអញ្ចឹងអ្នកអាចចូលមកសាកសួរបានអំពីវេយ្យាករណ៍ដ៏មានជម្រៅហើយជាពុទ្ធសាសនាពិតប្រាកដមិនមែនជាពោធិសត្វសាសនាដូចដែលគ្រប់គ្នានាំគ្នាកាន់ហើយដាក់ឈ្មោះថាពុទ្ធសាសនាទេសាសនានិយាយសរសើរចំពោះបារមីដែលខ្លួនឯងអាចធ្វើបាននេះដោយសំអាងទៅលើអត្តាណាតួអត្តានុទិដ្ឋិប្រកាន់ថាអញជាអ្នកធ្វើប្រកាន់ថាអញជាអ្នកត្រាស់ដឹងប្រកាន់ថាអញជាអ្នកបានសម្រេចធម៌ប្រកាន់ថាអញជាអ្នកចម្រើនសេចក្តីល្អដើម្បីធ្វើខ្លួនឯងត្រាស់ដឹងខ្ញុំអត់និយាយអំពីតួអត្តានឹងទេធៀបជាអ្នកធ្វើបានទេខ្ញុំនិយាយអំពីការពិតដែលមានក្នុងទីនេះអត់មានអត្តាទេទោះបីលោកគ្រូប្រាពាក្យថាយើងក៏ដោយក៏ប៉ុន្តែចូលមកស្ដាប់ចូលមកស្រាវជ្រាវនៅពាក្យថាយើងនេះខ្ញុំចង្អុលទៅកាន់អីខ្ញុំអត់បាននិយាយអំពីបញ្ចខន្ធទេខ្ញុំប្រាពាក្យថាយើងនេះគឺមិនមែនជាពាក្យខ្ញុំទៅទៀតវាគឺជាពាក្យដែលព្រះសម្មាសម្ពុទ្ធធ្លាប់ប្រើក្នុងកាលនោះហៅខ្លួនឯងថាតថាគតៈនឹងទៅមកហៅខ្លួនឯងថាតថាគតនឹងតថាគតៈធម៌នឹងហើយវាស្របគ្នាជាមួយនឹងបច្ចមវិជ្ជាដែលបងសំដែងថាចូលមានខ្លួនជាទីពឹងក្នុងទីនេះគឺមានខ្លួនអីទៅបើខ្លួនឯងវាអត់មានក្នុងបញ្ចខន្ធផងនោះដូច្នេះវាមានអ្វីមួយយ៉ាងដែលយើងត្រូវយកមកនិយាយគ្នាក្នុងទីនេះឯងយើងលោកគ្រូមានការបានឃើញជាអធិបតីហើយមានការពិតដែលកំពុងប្រកាសជាបច្ចុប្បន្ននេះជាគ្រឿងអំណះអំណាងហើយមានទ្វារទាំង6នេះគឺជាវេយ្យាករណ៍ច្បងក្នុងទីនេះចនាងដល់ខំវាសនាដែរទេខំវាសនានឹងក៏ធ្លាប់និយាយយ៉ាងដែរបីដកដឹងណាគេម៉េចប្រទេសគេតាមក្បាលឬអង់គ្លេសអញ្ចឹងចេះថាអង់គ្លេសគេមានដូចគ្នាអាខ្មែរយើងដឹងប៉ុន្តែវាដកនៅប្រទេសអង់គ្លេសគេមានដែរជាភាសាអង់គ្លេសហើយគេមានគ្រប់ដូចយើងអញ្ចឹងតាំងពីវិន័យបសុតរហូតប្រែតខំវាសនាបានចោទថាអង់គ្លេសគេមានតាមក្បាលគាត់ឯងនឹង110ក្បាលគាត់ណាខ្ញុំមកអ្នកស្ដាប់អត់ទាន់ណាអឺវិញមិនដឹងជាយ៉ាងណាចឹងណីផងអញ្ចឹងមានត្រូវប្រើក្បាលយើងទាំងស្រុងអូខេការយកស្អីមួយដើម្បីអនុវត្តបានការយកស្អីមួយត្រូវឆ្លងកាត់ក្បាលប៉ុន្តែសំនួរសួរថាស្អីដែលគេយកមកឲ្យយើងហ្នឹងតែយកមកពីណាដល់ពេលមនុស្សម្នាទាំងឡាយលែងអើពើបិដកមានដាក់របស់ខ្លួនឯងកាច់មូលមួយទៀតថាការបំពេញបារមីស្អាតមួយហ្នឹងថាការបំពេញបារមីរបស់ប្រពន្ធហ្នឹងជារឿងអត់ប្រយោជន៍ខ្ញុំស្គាល់ការបំពេញបារមីជាអ្វីទេហើយខ្ញុំស្គាល់ថាបារមីជាអ្វីទេកុំសូមអ្នកស្ដាប់កុំច្រឡំថាជាមួយនឹងបារមីខ្មែរណាបារមីចូលរូបចូលស្អីណាមែននេះមានអាចចង់អាហ្នឹងខ្មែរផ្សេងអាចររូបចេញរូបអាហ្នឹងមែនបារមីណាដឹងជាខ្មែរយើងសម័យមុនយល់ថាម៉េចយល់ថាបារមីទៅតែពាក្យថាបារមីនៅក្នុងពុទ្ធសាសនាមាន10ដែលគឺស្ដាមាន30
មានន័យថាក្នុងមួយហ្នឹងបំបែកជា3ថ្នាក់ឧទាហរណ៍អាត្មានិយាយទៀនមួយអស់តាយើងរាល់គ្នាហ្នឹងអាចមានទៀនបារមីទៀនបារមីយ៉ាងម៉េចយល់កើតចេញពីការណិតកើតចេញពីការអសូរកើតចេញពីការសង្វេគកើតចេញពីក្តីករណាកើតចេញពីការជ្រះថ្លាបុគ្គលពួកខ្លះក្នុងលោកនេះបានចំណាយចំណាក់របស់របរបាយទឹកនំចំណីកម្លាំងកំហែងចំណេះដឹងរបស់ខ្លួនផ្ដល់ឲ្យអ្នកដតីដោយចិត្តអសោជាហេតុដោយចិត្តអណិតជាហេតុដោយករណាជាហេតុរុញច្រានឲ្យអ្នកនឹងត្រូវផ្ដល់របស់ខ្លះដល់អ្នកដតីមិនមែនជាការរកស៊ីមិនមែនជាការដដូគឺជាការឲ្យដោយចិត្តបរិសុទ្ធស្ដាប់ឲ្យតន់អ្នកស្ដាប់អាត្មាកំពុងនិយាយពីទានបារមី1ឲ្យស្ដាប់បារមី10ពង្រីកទៅ30យើងយក1មកនិយាយពួកវា1អាចចែកជា3ថ្នាក់តើទៀននោះដូចម្តេចដែរមានការអណិតជាហេតុមុននឹងអណិតយើងនិយាយហេតុផលទៀតមុននឹងអណិតតើស្អីទៅដេកដេកយ៉ាងអណិតយ៉ាងអត់ទេវាមានហេតុបច្ច័យអូសទៀងទៀតគឺការឃើញគេវេទនាអីយ៉ាងទៅណាហេតុបច្ច័យបើកភ្នែកមានចិត្តធ្វើការឃើញគេវេទនាធម្មជាតិនឹងវាទៀងឲ្យអណិតតែអ្នកខ្លះអណិតទេណានិយាយតែអ្នកខ្លះទេអណិតអសោករណាញាប់ញ័រក្នុងចិត្តមិនដូចឆ្នោះទេក៏ជ្រះថ្លាជ្រះថ្លាមិនមែនអណិតទេដូចញោមជ្រះថ្លាជាមួយប្រពន្ធញោមអណិតព្រះអង្គឯងព្រះអង្គល្អជាងញោមផងជ្រះថ្លាជាមួយគ្រូអាចារ្យជាមួយអ្នកមនុស្សល្អអញ្ចឹងញោមមិនអណិតគេទេមានសេចក្តីជ្រះថ្លាជាហេតុមានការអណិតអាសូរជាហេតុជាដើមរុញច្រានឲ្យធម៌មួយទៀតគឺចេតនាចង់ឲ្យថាថាចាកចេតនាបន្ទាប់ពីមានចាកចេតនារុញហេតុហាក់ជាហេតុរុញឲ្យកាយនិងវាចាត្រូវផុចទៅមិនមែនជាការរកស៊ីមិនមែនជាការដូរអស់តែយើងរាល់គ្នានឹងអាចធ្វើចឹងបានអស់លុយរាប់ម៉ឺនរាប់ពាន់ក៏ដោយក៏មានអ្នកធ្វើតែអ្នកខ្លះលុបដីលុចការអាត្មាធ្លាប់ជួបប្រទេសគាត់មិនរកស៊ីទេគឺគាត់ចង់ផ្ដល់ឲ្យគេមានសុខចិត្តអស់ខ្លួនឯងមានយ៉ាងដែរណាមានអ្នកខ្លាំងយ៉ាងដែរណាប៉ុន្តែញោមយើងបានកម្រិតត្រឹមប៉ុណ្ណឹងស្រឡាញ់ទ្រព្យចង់បានទ្រព្យតែក៏មានចិត្តលះវាបានដែរដែរអានោះវាធំជាងវាធ្វើឲ្យលះប៉ុន្តែនៅទៀនមកលំដាប់ទៀតគឺថាព្រោះតាអណិតគេព្រោះតាអណិតព្រោះតាសោគេជាហេតុសំបីតាដៃជើងនេះក៏កាត់ឲ្យគេបានដែរខ្ញុំទៅរួចទេកុំនិយាយយកគួរបំណាច់ថាចង់ជួយជីវិតគេអូយកត្រូវតាដៃខ្ញុំហ៎មានតាដៃខ្ញុំអាចជួយបានផឹងទៅហ្មងសភាពចិត្តបែបហ្នឹងទៅរួចទេអត់ទេក្តីស្រឡាញ់មានលំដាប់យើងជាប់ចំពោះទ្រព្យប៉ុន្តែមិនស្មើនឹងរាងកាយទេសេចក្តីស្រឡាញ់ទ្រព្យធនធានគាត់ជំនាញខ្លួនមានប្រព័ន្ធណាក៏មិនស្មើនឹងការស្រឡាញ់កាយដែរដូច្នេះយើងអាចលះអនុងបានព្រោះចិត្តស្រឡាញ់យើងវាខ្សោយដល់ពេលមកនេះយើងស្រឡាញ់ខ្លាំងលះបានទេដើម្បីជួយគេឲ្យជារោគត្រូវយកសាច់នេះឯងធ្វើថ្នាំតាធ្វើបានទេអត់រីរែកភ្លាមរីរែកភ្លាមឃើញអត់តែប្រពន្ធអត់យើងអត់អញ្ចឹងអតីតកាលរបស់ពលិស័កអូអញ្ចឹងឯងក៏បានដែរលះបងទាំងប្រពន្ធកូននិងអវយវៈគេឲ្យឈ្មោះថាឧបបារមីឡើងមកកម្រិតទៀតឧបបារមីត្រឹមតែទ្រពធនធានធម្មតាដែលហើយទៅសបីលះបលាំងលះផែនដីមួយក៏ដោយក៏នៅត្រឹមតែជាទៀនធម្មតាទៀនបារមីចាំអាត្មាបកស្រាយថាពីបារមីស្អីនិយាយទៅទៀនទៅនេះចូលដល់អាស្អីដែលខ្លួនស្រឡាញ់ផុតក៏បានដែរទាំងអវយវៈខ្វេះភ្នែកក៏បានដែរឧបបារមីឡើងមកផែនដីមាននេះមានឡះដែរដូនតាយើងលះបង់ជីវិតព្រោះតែចង់ជួយគេក៏មានដែរប៉ុន្តែវាមិនច្រើនវាតិចណាស់វាពិបាកដល់ពេលអាកម្រិតមួយទៀតជីវិតហ្មងជីវិតចុងក្រោយ
បរមត្ថបារមីប្រសើរលើប្រសើរប្រសើរលើសលប់បរមត្ថនឹងបរមត្ថបារមីនឹងបារមីគឺជាអ្វីបារមីគឺជាធម៌ដែលបុគ្គលណាសន្សំហើយធម៌នេះនឹងជាដើមទុននឹងជាបាតគ្រឹះនឹងជាមូលដ្ឋានដើម្បីបណ្ដុះសមត្ថភាពនៃសតិបញ្ញាញាណចូលទៅរំលាយនៅអវិជ្ជាក្នុងចិត្តបារមីមានន័យថាជួយចម្លងមានន័យថាគឺថាយើងចង់ដើរកន្លែងណាមួយចង់ដល់កន្លែងណាមួយត្រូវជិះទូកបើយើងអត់កាប់ឈើធ្វើទូកយើងមិនដល់ទេដូច្នេះត្រូវតែកាប់ឈើធ្វើទូកដូច្នេះទូកនេះឈ្មោះថាជាឧបករណ៍ជួយចម្លងបារមីក្នុងន័យទី1បារមីក្នុងន័យទី2មានន័យថាជាប្រភេទធម៌ដែលចូលទៅវាយបំផាក់កំចាត់នូវភាពសៅមងឧទាហរណ៍ដូចចិត្តដូចចាកិចេតនាពេលដែលកើតម្ដងត្រូវធាក់ចោលក្តីកំណាញ់ម្ដងប្រឆាំងគ្នាចិត្តល្អកើតម្ដងញោមញីចិត្តអាក្រក់ម្ដងឃើញទេចាកិចេតនាកើតម្ដងកំចាត់នូវកំណាញ់ម្ដងអាត្មានិយមម្ដងឃើញវាលុបគ្នាទេព្រោះដូច្នេះបានជាធម៌ទាំងអស់នោះឲ្យឈ្មោះថាបារមីវាជួយចម្លងផងវាជួយលុបស្អីដែលជាសកត្រូវរបស់វាផងតន់ត្រង់នេះដោយខ្ញុំសលៀងកបិតអញ្ចឹងសលៀងម្ដងជ្រះអែម្ដងអាជាតិភ្លឺនៃមុខកបិតហ្នឹងចេញម្ដងអាក្អែលត្រូវអស់ម្ដងពន្លឺកើតម្ដងងឹតត្រូវបាត់ម្ដងចាកិចេតនាកើតម្ដងត្រូវទៅវាយបំបាក់នៅឧបាទានបន្តិចម្ដងបន្តិចម្ដងលះពីរបស់ខាងក្រៅលះខាងក្រៅរហូតដល់លះនៅក្តីប្រកាន់មមទាំងស្រុងប្រសានពុទ្ធបានសន្សំទានបារមី3លំដាប់សីលបារមីខន្តីបារមីមេត្តាករុណាស្អីស្អីវិរិយៈសច្ចៈអធិដ្ឋានឧបេក្ខាគ្រប់30ញោមយើងដឹងជាហេតុជាផលថាបើទៅតាមសាសនាឈ្គួតដែលកាច់មូលនឹងថាបើការបំពេញបារមីជារឿងភូតខកទេតាមពិតធម៌បច្ចុប្បន្នទេដូចថាយើងមានរាងកាយចាំបាច់ទៅបំពេញពីនោះមកទៅយើងយកអានឹងឯងមកចារណាទៅគ្មានអញមានប្រាណស្អីមើលឃើញធម្មជាតិនឹងអត់មានទោសបីអញ្ចឹងចុះចានឹងមានតែបាច់សំអីពីនោះញោមសួរហេតុផលហើយឆ្លើយដល់ស្មោះត្រង់ឧទាហរណ៍អនុស័យកិលេសទាំងឡាយដែលប្រសាមពុទ្ធបានសម្ដែងនោះមានច្រើនណាស់ឥឡូវអាត្មាខ្ញុំយកតែមួយណាមុននឹងបញ្យល់ថាអនុស័យកិលេសក្នុងទីនឹងសម្ដែងយកស្អីអាត្មាគ្រាន់បញ្យល់ពាក្យអនុស័យសិនអនុស័យមានន័យថាស្អីដែលវាធ្លាប់ស្អិតមកហើយវាស្អិតទៅមិនចេះចោលចេះហើយមិនងាយនឹងតម្លាក់វាចោលបានគេឲ្យឈ្មោះថាអនុស័យភាសាបាលីថាដេកត្រាំយូរអង្វែងចឹងហើយចឹងទៀតចឹងហើយចឹងទៀតឧបមាថាដូចជាតិចូលនៃស្វាយចឹងខ្ញុំស៊ីសាច់អស់មែនណាខ្ញុំយកគ្រាប់ស្វាយនៅទៅកប់ដោះមកជូរទៀតកាត់ដាំអស់មួយលានដងជូរទៀតសួរមកតាមណាអ្នកគ្រូនេះគិតហាក់ផលតើផ្លែស្វាយដែលយើងស៊ីសាច់អស់ហើយយើងស្មានថាអស់ជូរមែនទេគ្រាប់វាចត់ចត់មកដល់ពេលខ្ញុំកប់ក្នុងដីអាលីបាត់ទៀតមិននៅអាលីអស់ដុកចេញមេចេញផ្លែចេញផ្កាកន្លងទៅយូរហើយប្រតិកម្មតាមហេតុបច្ច័យរបស់វាយូរហើយម៉ាស៊ីននឹងធ្វើការយូរហើយតែដល់ពេលទៅចេញផ្លែស្វាយជូរទៀតអាជូរដែលវាតាមទៅមិនឈប់ខ្ញុំអារបៀបបេះមិនចេញខ្ញុំអនុស័យចង់ឧបមាថាឧទាហរណ៍អនុស័យក្នុងទីនោះដែលប្រសាមពុនសំដែងឥឡូវអាត្មានិយាយតណ្ហាមួយតណ្ហាដែលជាប្រភពនាំឲ្យមានលោភៈធរការជាប់ចង់បានអលអិតណាអារម្មណ៍យល់ថាស្រួល
ចង់បានជាប់ឆ្ងាញ់ចង់សុបាយអាហ្នឹងស្រឹកស្រឹកក្នុងចិត្តរបស់ញោមទោះបីយើងសុចរិតក៏ដោយចង់និយាយថាញោមរកស៊ីអាធម្មតាបានលុយស្រឡាញ់លុយស្រឡាញ់កូនខ្លួនឯងហ្នឹងមានទៅវាយទាត់ធាក់ណាគេបានស្រឡាញ់កូនខ្លួនឯងស្រឡាញ់ប្តីស្រឡាញ់លុយឃើញផ្ទះខ្លួនឯងស្អាតស្រឡាញ់ផ្ទះដាក់បាយឆ្ងាញ់ហ្នឹងឆ្ងាញ់ហ៎វៃញោមអាចជ្រាបចិត្តតិចតិចជាដើមហ្នឹងមេរបស់វាគឺតណ្ហាណាសំនួរសួរថាតណ្ហាឧទាហរណ៍ដូចតណ្ហាដែលជាអនុស័យមួយបណ្ដាលអនុស័យទាំងឡាយបើយើងកុំសន្សំការការកម្ចាត់វាមករឿយរឿយអត់សន្សំពាក្យដិតទេសាប់សុកសុកកម្ចាត់ថ្ងៃហ្នឹងមកកម្ចាត់បានហើយថ្ងៃហ្នឹងតែហ្មងបត់ជើងស្ដាប់គ្រូឈួនសាប់កម្ចាត់បានហ្មងបានទេដែលប្រសាពុទ្ធសំដែងថាវាជាប់មកមិនចេះហត់មិនចេះចំចេះហើយនេះឲ្យច្រើនភពកំណើតសង្ឃប់នេះបើក៏មានអានិសង្សអត្តពលនៃការទម្លាក់ចោលតិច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 វិញនោះវាមិនមែនបាច់ភ្លាមទេវាមិនមែនយកតែបច្ចុប្បន្នភាពនឹងបដិសេធអតីតកាលបារមីនោះហ្នឹងអឺយើងគ្រាន់គិតថាអាស្អីដែលយើងឃើញថាសំខាន់ចិត្តយើងចង់យើងឃើញថាវាមិនមែនសំខាន់ទៅវាជាស្អីមិនមែនសត្វមិនមែនបុគ្គលផឹងអញ្ចឹងហ៎នៅក្នុងបន្ទប់គ្មានកៅអីក្នុងទូលមុខតែងខ្លួនស្អីនោះឬស្អីថាអនុស័យវាពិបាកអញ្ចឹងសូម្បីតែជាប់ឲ្យមិនដឹងតែខ្លួនជាប់ទៀតហ៎ញោមអាចចង់ចង់ណាសួរថៃណាវាដាច់ផឹងបើមិនដោះខាត់ពីអតីតកាលដូចប្រពន្ធបើព្រះអង្គកំសំបារមីសាប់កើតមកសធោធនៈអញ្ចឹងដល់ថ្ងៃនោះគាត់តែចេញស្វែងរកស្អី6ឆ្នាំទៅដែលអតីតកាលមិនសងក៏សាប់ផឹងទៅជាប្រពន្ធភុយតបាត់អញ្ចឹងណាអសាវៈអ្នកចូលទៅស្ដាប់ម្ដងអតីតកាលគ្មានទេភាសារិបត់គ្មានសំអីទេមកកលៀនគ្មានសំអីតែអនងក៏គ្មានសំអីណាព្រះមហាកាសបៈអីគ្មានសំអីទេសពក្រងថ្ងៃនោះបានជួបព្រះស្ដាប់ធម្មទេសនាផឹងអញ្ចឹងខ្ញុំស្មានថានិស័យគឺផឹងអញ្ចឹងខ្ញុំឥឡូវថ្មប្រមាណទេស្រួលស្ដាប់វាមិនដូចទាំងស្រងតែវាស្តៀងញោមហ៎បើជើងញោមស្អាតថ្ងៃហ្នឹងណាញោមដើរទៅដួលម៉ូតូធ្លាក់ចូលភក់ប្រឡាក់ទៅខ្ញុំឡើងមកវិញខ្ញុំលាងទឹកឆាច់អើមអីទេស្អាតវិញហើយមែនទេវាមកថ្មីលឿងលាងទៅវិញក៏បានដែរវាងាយអញ្ចឹងវាមិនមែនជាអនុស័យបានញោមបើញោមជាក្មេងមួយតាំងពីតូចតលាប់មិនចូលចិត្តមួយទឹកដេកតដៃដើរតហាខ្ចង់ហានភ្លៀងអាកែលកាន់យើងតិចតិចអានតិចតិចរងថ្ងៃខ្ញុំសមមក10ឆ្នាំហើយកែលកាន់កកនេះខ្ញុំស្មានញោមទៅមួយទឹកមកប្រងលោតចូលបឹងឡើងវិញស្អាតចឹងហ៎អស់កែលណាលោតទឹកលោតចូលទឹកប្រងឡើងមកជ្រះអស់ចឹងហ៎អត់ទេខ្ញុំត្រូវការការដោះយូរដែរយ៉ាងអាការដោះតិចតិចតិចនេះទៅទៅរួចពុទ្ធអង្គយើងបើកុំនឹងសំអតិតកាលមកណាកុំសំបារមីមកណាហើយស្រាប់តែប្រើជីវិតត្រឹមតែសធដ្ឋនៈកើតមករៀបការមានប្រពន្ធមានកូននៅក្នុងវាំង29ឆ្នាំបានចេញបួសចេញបួស35បានត្រាស់ដឹង6ឆ្នាំហើយ6ឆ្នាំអាការទៅដើរធ្វើអីខុសខុសមកកណោនោះទៀតស្អីគេអង្គុយចំក្រោយប្រហែលថ្ងៃនោះដាច់អនុស័យដែរដាច់អនុស័យដែរទេនឹងនិយាយតែរឿងតនហាវបណ្ដាលអនុស័យទាំងឡាយអតនហានឹងស្រាលជាងគេទៀតនៅមានតថេនឹងមានមានអ្នកជាពិសេសមានអ្នកនឹងតថេអវិជ្ជាទៀតណោះតតាមេធំធំទៀតញោមអាមនុស្សពួកខ្លះមើលទៅដូចអត់ជាប់អីចឹងប៉ុន្តែមានមានអ្នកឃើញទេអានោះខ្លាំងជាងតនហាទៀតអត់ជាប់ទេមិនត្រូវកាអីទេស្អីកុំចង់បានស្អីកុំចង់បានលឿនណៃលឿនណៃណៃប៉ុន្តែប៉ោងធំអញមេគេចឹងនិយាយដើមអញក្រាន់បើអញ្ចឹងទៅអញពិសេសពិបាកជាងតនហាទៅទៀតឲ្យដោះល្មិចហ่าឥឡូវបើអត់មានអ្នកណានៅសល់តថេទៀត
អានោះងុំសំបីតែអរូបសញ្ញៃជាសត្វមួយប្រភេទដែលអត់មានរូបរាងអត់មានសល់ស្អីឲ្យយើងមកប៉ះពាល់ស្អីដឹងក្តៅដឹងតែជាគ្មានស្រឡាញ់ស្អប់តាមរូបរាងកាយនឹងទេគ្មានចិត្តសោយអារម្មណ៍ដឹងសុខទុក្ខដូចខ្ញុំទេក៏នៅមានអវិជ្ជានៅក្នុងដែរខ្លាំងទេហើយធ្វើម៉េចចំណាយពេលបត់ជើងស្ដាប់ឯងមិនមែនឲ្យស្ដាប់ធម៌ទេតែតាមឯងបដិសេធគុណការសំបារមីរបស់ពុទ្ធថាជារឿងអត់បានកាយអញ្ចឹងមានអណាគេទៅសំបារមីខ្លួនឯងអត់មានទេញោមគាត់និយាយប្រឡប់និយាយគាត់យកគាត់ទាញសមតិធម៌មកច្បល់ជាមួយបរមត្តដូចយកសឡោជូមកច្បល់មួយសឡោកកោអញ្ចឹងណាបើញោមស៊ីសឡោមួយជូញោមដឹងរសនៃសឡោមួយជូញោមឃើញអានិសងនៃសឡោមួយជូបើញោមអត់ហូបសឡោមួយជូញោមទៅភ្លក់សឡោកកោម្ដងគេថាឆ្ងាញ់ជាងញោមនឹងដឹងរសជាតិនៃសឡោកកោយើងនឹងដឹងថាសឡោមួយជូយ៉ាងម៉េចសឡោកកោយ៉ាងម៉េចហើយយើងប្រើវាយ៉ាងម៉េចយើងរករសជាតិរបស់វាយ៉ាងម៉េចចុះបើអាចំភើឈួតនឹងវាយកសឡោមកជូនឹងសឡោកកូនច្បល់ចូលគ្នាយកដៃកឡុកទៀតតែក្អែដៃទៀតហើយញោមភ្លក់ហ៎ញោមដឹងរសជាតិស្អីទេអត់ទេហេតុអីបានជាគាត់និយាយថាមានអណាទៅបំពេញបារមីឯណាព្រោះធម្មជាតិនឹងកើតចេញពីហេតុបច្ច័យបែបឯណាចង់និយាយថាប្រពន្ធក៏ធွာដែរដូចថាអញក៏ធွာនេះក៏ធွာនោះក៏ធွာនោះពួកយើងដូចធម្មជាតិអញ្ចឹងណាដូចទឹកហូរទឹកជ្រោះភ្នំទន្លេអញ្ចឹងណាមុននឹងមានភ្លៀងវាមានសន្សើមចេញទៅហើយវាស្រូបចេញស្អីវាធ្វើការអីចឹងបាទធម្មជាតិនឹងសឹកតែអញ្ចឹងទាំងអស់ហ្នឹងតើមានសក្តិបុគ្គលឯណាទៅធ្វើបារមីអីឲ្យខ្លួនឯងណាទៅឈ្នះធម្មជាតិអ្នកស្ដាប់មិនទាន់អើទៅណោមែនវៃបើប្រពន្ធអងយើងនោះក៏ធម្មជាតិដែរមានសក្តិមានបុគ្គលផងតើមានណាទៅពេញបារមីញោមស្ដាប់មិនទាន់ដល់ពេលញោមស្ដាប់មិនទាន់ញោមឃើញថាអើវាទៅណោមែនតាមពិតណាកំពុងតែធ្លាក់ទៅការយល់ខុសថាពេលណាដែលយើងច្បល់កັບចាក់រវាងសម្មតិកម្មដែលប្រសាមពុទ្ធសម្ដែងនោះជាមួយនឹងបរមត្តធម៌ពេលនោះយើងលែងឃើញថាអានិសងថាការសន្សំបារមីជារឿងចាំបាច់ហើយហើយយើងក៏លែងទទួលស្គាល់ថាប្រពន្ធនឹងមានសន្សំបារមីមកដែរធ្លាប់សន្សំបារមីមិនពិសេសយ៉ាងម៉េចលើសពីគាត់ពាក់មួកនឹងយ៉ាងម៉េចដើម3បានត្រាស់ដឹងបានវាទាល់តែទៀមទាបែបនេះក៏លែងឃើញថាវាត្រឹមតែយ៉ាងដែរអូយមិនចាំមានស្អីទេសង្ឃថាសិលហ្នឹងມັນចាំបាច់ត្រូវគិតថាត្រូវរសាស្អីផងតែតាំងចិត្តយ៉ាងខុសទៀតធម្មជាតិនឹងមានណារៀបចំឲ្យណាពូថាបើខ្ញុំក្តៅចិត្តពេកខ្ញុំគប់ម្ដុំអិតយ៉ាងចំកដាលមុខគ្រូនោះក៏ត្រូវបកស្រាយតាមន័យហ្នឹងដែរមកធម្មជាតិនឹងមានណាគប់ណាអត់មានណាគប់ណាទេធေါ်ទាំងឡាយកើតទៅពីហេតុអើអត់មានណាគប់ណាទេទើបទៅរកពោះទៅថាឯងគប់គេអញ្ចឹងឯងឃើញទោសអកុសលមិញគប់មិញក៏អកុសលតែចិត្តឯងទៅបន្ទោសគេអញ្ចឹងឯងនិយាយទៅវាយគេអញ្ចឹងគេពងម្ដែងផងថាទេធម្មជាតិនឹងមានណាធ្វើឲ្យណាអត់ទេធម៌នោះវាសិតតែមានហេតុវិញទៅជារំលាយសឡោកកសឡោមជូរចេះតែបំផុតបានសម្រេចគោលបំណងរបស់គាត់គឺគាត់ស្មើតាមព្រះទេអញសាសនាមួយដែរអកតវងដែរអ្នកស្រុកយើងអត់មានមូលដ្ឋានពេលដែលយើងទៅបង្ហាត់បង្ហាញទៅពងនេះរបស់គាត់កុំឲ្យគាត់ធ្លាក់ទៅអញ្ចឹងគាត់ទៅជិះឃើញថាយើងនោះទើសតោះអកុសលចិត្តចូលលក្ខណៈថាទីកហាយទៅស្អីណាអញ្ចឹងទៅគ្រោះថ្នាក់អត់ដឹងខ្លួនទេស្ដាប់យូរយូរទៅពុទ្ធបទប្រសងក៏មិននៅក្នុងចិត្តដែរទេបំផុតទៅបីតាគ្រូក៏មិននៅក្នុងចិត្តដែរចាំមើលអេបើធម្មជាតិនោះស្បីប្រពន្ធក៏ស្មើទាំងអញអាគ្រូស្មើទាំងអញរបស់គ្នាគ្រូស្អីថ្ងៃណាមួយក៏មិនចង់ហើយតែអញ្ចឹងជាដើមណាបើយើងឆ្លៀតមកនិយាយរឿងសង្គមទៀតអាតែពួកគិតទៅអញ្ចឹងមករវល់រឿងសង្គមនេះមកនិយាយថានេះពួកមនុស្សអក្រក់មិនធ្វើបាបអ្នកល្អអញត្រូវធ្វើមិនដោះស្រាយ
កុំឲ្យពុកយ៉ាងធ្វើបាបនោះល្អបានធ្វើមកជួយជាតិយើងកុំឲ្យមានគេរស់រឿងលវលកើតទេអ្នកចុះចុះលវលកើតទេហៅមកហៅមកគិតរឿងសង្គមរួមមកចេះណាណាឈឺចាក់ណារងគ្រោះហៅមកកើតទេអត់ទេ100ចាំ100มันបានទេលោកខ្ញុំគិតតែសេះអាការនាំទៅកាច់មូលពុទ្ធដូចការយ៉ាងស្ដាប់មិនទាន់ចេះតំណងខ្ញុំអត់បានហើយកាច់មូលច្រើនណាស់អាស្មាស្ដាប់ឃើញតាក៏កាច់មូលដែរលិវិតអត់ដូចគេថាបើ100ចឹងណាឡើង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 ដល់កន្លែង70កន្លែងដល់80ត្រូវវិញឡើងឡើងដល់90ប្លែក1អាបែបនោះរកខុសកើតដែរមកជប់បកស្រាយតែពីចំណុចហ្នឹងបានដែរថាការបបិញបោះបារមីបោះប្រសាមពុទ្ធវាចាំបាច់ព្រោះដើម្បីយកវាជាដើមទុនចឹងហ្នឹងនៅក្នុងពុទ្ធសាសនាយើងបានសម្ដែងអំពីទ្រពទាំង7ប្រការសទ្ធាសីលៈចាគៈសតៈបញ្ញាសទ្ធិអីនោះណាសិលហើយដែរបានលោកទុកអាទាំងអស់នោះថាជាទ្រពតាមពិតទៅវាមិនមែនជាទ្រពដោយបាយដោយទឹកទេខ្ញុំប្រសិនបើយើងដាក់ទិសដៅថារស់នៅជាស្រួលដេកឆ្ងាញ់ដូច្នេះអាស្អីដែលបំរើបំរាស់ដល់រឿងនោះវាជាទ្រពមែនហើយលុយកាក់អីចឹងព្រោះបំរើដល់បែបនោះដែលពុទ្ធសាសនាទុកនិព្វានគឺជាទិសដៅដើម្បីដល់ថាដល់ទៅចុះមិនមែននិព្វានមានឋានហើយយើងទៅដល់អីទេតែនិយាយស្រួលស្ដាប់ទេណាដើម្បីដល់បានលុះតែមានដើមទុននេះលុះតែមានដើមទុននេះដើមទុនទាំងអស់ហ្នឹងយកជាបាតជាឈ្នន់ដើម្បីបដោះធម៌មួយទៀតអាត្មាឧបមាជាឧបមាថាបន្ទប់មួយងឹតឆឹងចឹងតើស្អីទៅកំចាត់ងឹតបានក្នុងបន្ទប់ហ្នឹងគឺបលឺប៉ុន្តែសុខបានបលឺពីណាវាតើយើងទៅរៀនសូត្រទៅសំរកឧបករណ៍ធ្វើនេះធ្វើនោះរៀនបច្ចេកទេសដើម្បីសាងពូលបានបើកតាមពូលឲ្យស្រេចងឹតបាត់អស់ចប់កាច់ហើយឲ្យសួរពូលបានមកពីណាកើតអត់ហេតុទេអត់ទេត្រូវតែសន្សំដើមទុនដូច្នេះក្នុងពុទ្ធសាសនាបានចង្អុលអំពីប្រមាណយ៉ាងហ្នឹងថាជាទ្រព្យព្រោះដើម្បីបំរើបំរាស់ដល់រឿងនោះមិនមែនទ្រព្យបាយទឹកទេណាកុំច្រឡំហើយលោកញោមអ្នកខ្លះយល់ច្រឡំថាអរិយទ្រព្យស្មានថាបើនរណាមានអាហ្នឹងជួយឲ្យរឿងរកលុយមានបានដល់ពេលបានលុយដូចចិត្តឯងស្អីទេតាំងនៅក្នុងសិលឃើញកើតមានបានញោមរកស៊ីមានលុយពីណាមិនមែនគ្រាន់នៅក្នុងសិលឲ្យរកស៊ីអត់ទេខ្ញុំអាចនឹងមានអានិសងបុណ្យអីក្នុងជាតិខាងមុខប៉ុន្តែបច្ចុប្បន្នតាមរស់ទីក្រោះហើយមានសិលណាទៅជួយខ្ញុំមានបាននោះវាគ្រាន់តែជួយចេះអើវាមានអានិសងដែលបង្កើតនៅផលជាលោកីដល់យើងយ៉ាងដែរវាមានដែរឧទោភាពជាអ្នកដែលត្រូវបានគេស្រឡាញ់រាប់អានច្រើនគេស្មោះត្រង់ជាមួយមានគេចំណូលចូលចិត្តសាងទំនុកចិត្តជាមនុស្សដែលមិនធ្លាក់ខ្លួនទៅក្នុងទោះទាន់សង្គមអីយ៉ាងជាដើមមកបើថាញោមជាមនុស្សមានសិលរកស៊ីមានគេគេចិត្តអីយ៉ាងណាបែបហ្នឹងឡើងសាក់ឡើងយួរក្នុងន័យត្រឹមត្រូវបែបហ្នឹងប៉ុន្តែកុំច្រឡំតែអញគ្រាន់តែប៉ាណាទេប៉ាតាវេរមណីរកស៊ីកុំរកស៊ីរៀនកុំរៀនដាច់អាយងាប់ព្រោះទ្រពហ្នឹងអរិយទ្រពហ្នឹងនិយាយថាទិសដៅបន់ទិសដៅរបស់ពុទ្ធសាសនាចង្អុលបង្ហាញថានៅពីនោះទេដើម3ដល់ប្រើពាក្យស្រួលដាប់ណាគឺត្រូវមានអានិកបានចិត្តទុកហ្នឹងថាជាទ្រពដូចញោមទិសដៅនៃការស៊ីឆ្ងាញ់ដេកស្រួលអញ្ចឹងអញ្ចឹងស្អីជាទ្រពស្អីក៏ឲ្យតែបំរើដល់ហ្នឹងទ្រពលុយក៏ដោយលៀសក៏ដោយលុយកាក់ធ្វើពីសំណធ្វើពីស្អីក៏ដោយឲ្យតែប្រើក្នុងន័យនឹងបានទ្រពដូចគ្នាដើម3ដល់នឹងបានត្រូវមានអានិកជាទ្រពឃើញទេបើក៏មានសន្សំបារមីស្មានទៅរួចទេដោយអនុសាសន៍ថ្មលើកឡើងអញ្ចឹងអញ្ចឹងគាត់កាច់មូលពុទ្ធិកាព្រះថាមិនចាំបាច់សំបារមីជឿឬអត់ប្រយោជន៍ទៀតផងហើយបានយកសមតិនិងបរមត្តមកច្បល់ចូលនេះជាសឡកកោដើម្បីរំលាយនៅការមើលឃើញថា
ភាពជាប្រពន្ធជាដើមធ្លាប់ធ្វើអីរឿងនោះត្រូវចាំបាច់ធ្វើប៉ុណ្ណាធម៌ទាំងឡាយមានហេតុបច្ច័យយ៉ាងណាឃើញបាក់ដីសាយទេអត់មើលឃើញទេប្រពន្ធខ្ពស់ជាងខ្លួនយ៉ាងម៉េចក្រត់បាល់ជាងយ៉ាងម៉េចភាពជាមនុស្សល្អមនុស្សអាក្រក់គឺមាននឹងលោកពិតអត់ទេវាទៅជាបលធម្មជាតិធម្មជាតិធម្មជាតិលប់ទាំងអស់ហើយស្មានថាយ៉ងយ៉ងហ្នឹងហើយហើយដូចសុខាលកាមសុខាលិកានិយមបរហោចេញបែបអត់មិនក៏មិនទៅមិនក៏មិនទៅគ្រាន់តែកំណត់ថាធွာធွာធွာទៅជាផ្លូវថាដឹងមិនឯងជាមច្ឆារដ្ឋិដែលមិនអាចដឹងខ្លួនបាន